បាទសួស្តីបាទបងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសារជាថ្មីទៀតហើយបាទជាមួយខ្ញុំបាទស៊ីថាដដែលបាទនៅក្នុង unit 29 lesson 2បាទអញ្ចឹងមកខាត់ពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនទាំងអស់គ្នាបាទនេះគឺ lesson 2បាទ earn application to college the essay បាទ essay បាទ the essay បាទអញ្ចឹងយើងមើលរូបភាពនេះគឺមានបរិះអ្នកថតរូបនេះម្នាក់ហើយនឹងមនុស្សស្រីដែលជាអ្នកកសែតនេះម្នាក់បាទគាត់ធ្វើការជាក្រុមហ្នឹងបាទគាត់ដើរសម្ភាសបាទដើរជួបគ្រប់ព្រឹត្តិការណ៍ទាំងអស់បាទនេះរូបពីនេះបាទគេនិយាយបាទក្នុងចំណងជើងហ្នឹងគេចង់និយាយថាការដាក់ពាក្យចូលមហាវិទ្យាល័យណាបាទអញ្ចឹងគេឲ្យយើងនិពន្ធឬក៏តែងសេចក្តីបាទពី essay នេះបាទគេឲ្យយើងនិពន្ធឬក៏តែងសេចក្តីជាសាច់រឿងខ្លីៗអីចឹងណាបាទអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងអត្ថបទយើងសិនបាទពាក្យ essay នេះយើងប្រែថាតែងសេចក្តីឬក៏ការនិពន្ធបែបខ្លីៗណាបាទនេះ choose បាទពាក្យថា choose នេះប្រែថាជ្រើសរើសបាទណាបាទជ្រើសរើសបាទ topic ប្រែថាប្រធានបទណាបងប្អូនបាទ topic បាទប្រធានបទ quiet បាទ quiet នេះប្រែថាស្ងៀមស្ងាត់បាទអានេះគឺ autograph បាទអានថា autograph ប្រែថាការចុះហត្ថលេខាបាទប្រែថាហត្ថលេខាដូចយើងជាមនុស្សល្បីមនុស្សអីចឹងទៅពេលទៅណាមកណាគេជួបគេសុំចុះហត្ថលេខាសុំអីណាបាទនឹងគេហៅ autograph បាទ profession នេះក្នុងន័យនេះគឺយើងថាវិជ្ជាជីវៈណាបាទ profession បាទវិជ្ជាជីវៈបាទ respect នេះប្រែថាគោរពបាទគោរពកោតខ្លាចបាទគោរព journalist បាទ journalist ប្រែថាអ្នកកាសែតណាបងប្អូនបាទ journalist បាទ photographer ប្រែថាអ្នកថតរូបបាទនេះគឺអ្នកថតរូបនេះគឺ journalist អ្នកកាសែតបាទមើលបន្តទៀតបាទហើយ famous គឺយើងចេះម្ដងហើយបាទ famous ប្រែថាល្បាញល្បាញហ្នឹងបាទ magazine បាទ magazine នេះប្រែថាទស្សនាវដ្តីណាបាទ magazine បាទទស្សនាវដ្តី article បាទ article ប្រែថាអត្ថបទ photograph គឺរូបថតនឹងឯងណាបាទ photo ដែលយើងថា photo ហ្នឹងគឺពាក្យខ្លីវាបាទ photograph នឹងឯងបាទ important នេះគឺយើងចេះហើយបាទ cover បាទពាក្យ cover ក្នុងទីនេះគឺមានន័យថាសរសេរបាទ cover កន្លែងនេះមិនមែនគ្រប់ដណ្ដប់ឬគម្របទេបាទ cover កន្លែងនេះគឺមានន័យថាសរសេរឬក៏និពន្ធបាទ important នេះប្រែថាសំខាន់ event ព្រឹត្តិការណ៍បាទព្រឹត្តិការណ៍ព័ត៌មានអីហ្នឹងបាទ awards បាទ award នេះប្រែថារង្វាន់បាទ medal បាទ medal ប្រែមេដាយបាទមេដាយមិនមេដៃទេបាទអានេះប្រែថាមេដាយមិនមែនមេដៃទេណាបាទ medal បាទ bankrupt កន្លែងទៅនេះគឺ bankrupt ទៅនេះយើងប្រែថាខ្សែធនបាទបើនិយាយពីក្រុមហ៊ុនគេហៅថាខ្សែធនអស់លុយបាទអស់លុយរត់ការធ្វើដំណើរក្នុងអាជីវកម្មអីមួយគេហៅ bankrupt មានន័យថាខ្សែធនបាទ offer បាទ offer កន្លែងនេះប្រែថាផ្ដល់ជូនផ្ដល់ឲ្យបាទ position កន្លែងនេះគឺតួនាទីមុខតំណែងណាបាទ point ប្រែថាចង្អុលកិរិយាសព្ទឬក៏ចំណុចបាទនាមប្រែថាចំណុចបាទ design នេះវា ed decided មកពីពាក្យថា design អត់មាន d នេះទេប្រែថាសម្រេចចិត្តបាទ independently បាទ independently ពាក្យវាជា adverb បាទគុណកិរិយាទេពាក្យវាគឺ independent ប្រែថាឯករាជ្យបាទមិនធ្វើការចំណោះឲ្យអ្នកណាបាទគឺឯករាជ្យណាធ្វើការដោយខ្លួនឯងបាទ experience នេះប្រែថាបទពិសោធន៍បាទបងប្អូនចេះហើយពាក្យហ្នឹងបាទខ្ញុំជឿជាក់ថាចេះមក photographic មកពីពាក្យ photo នេះតែវាគាត់ថាជាគុណនាមបាទ photographic នៃរូបភាពអីចឹងទៅណាបាទ bonsai បាទ bonsai ឡើយនេះជាភាសារបស់ជប៉ុនទេបាទ bonsai គឺជារបៀបដាំដើមឈើទឿបាទ bonsai នេះបាទការដាំផ្កាដាំដើមឈើរបៀបទឿណាបាទពាក្យភាសាគេទេ
deadline គឺយើងចេះហើយពេលកំណត់ហ្នឹងបាទ editor គឺយើងចេះហើយអ្នកនិពន្ធហ្នឹងបាទ enjoy គឺចេះដែរគ្រូទៅនេះមកពីពាក្យ grow បាទតែវាជាផាសបាទ grow ប្រែថារីកលូតលាស់ដុះដាលអីហ្នឹងបាទ professionally បាទ professionally គឺយើងមកពីពាក្យ profession ណាបាទ professionally កន្លែងនេះយើងប្រែថាមក profession ដូចគ្នាតែយើងចាំដល់ជួបគ្នានៅពេលប្រែណាបងប្អូនបាទយើងប្រែយកសេចក្តីបាទចាំជួបគ្នាពេលប្រែចុះបាទនេះពាក្យ successful បាទ successful ប្រែថាជោគជ័យបាទពាក្យវា success នាមដល់ successful វាជាគុណនាមណាបាទ separate បាទ separate ប្រែចែកបាទបំបែកឬក៏ចែកបាទ project នេះគឺគម្រោងបាទយើងចេះឲ្យ project ណាបាទ battle បាទអូនេះបាទឥឡូវនេះ earthquake ប្រែថារញ្ជួយដីបាទរញ្ជួយផែនដីបាទប្រទេសយើងមិនដែលមានទេបាទមានតែប្រទេសគេរញ្ជួយដីបាទ earthquake រញ្ជួយផែនដី battle នេះយើងប្រែថាការប្រយុទ្ធឬក៏និយាយទៅការប្រយុទ្ធគ្នាបាញ់គ្នាបាទមានសង្គ្រាមមានអីគេ battle វាយគ្នាបាញ់គ្នាបាទ Middle East បាទ Middle East ប្រែថាមជ្ឈិមបូព៌ាណាបងប្អូនបាទ Middle ប្រែថាកណ្ដាលឬមជ្ឈិមដល់ East បូព៌ាឬខាទិសខាងកើតណាបាទអញ្ចឹងយើងប្រែថាមជ្ឈិមបូព៌ា in the Middle East បាទនេះគឺមួយទៀតពាក្យចុងបញ្ចប់គឺ strategy បាទ strategy បាទ strategy នេះយើងប្រែថាសោកនាដកម្មបាទសោកនាដកម្មបាទ strategy បាទសោកនាដកម្មបាទដោយពាក្យ parents នេះបងប្អូនចេះហើយបាទ parents ប្រែថាពុកម្ដាយហ្នឹងបាទអញ្ចឹងទៅយើងអានតែម្ដងទៅបាទ An application to college the essay write an essay of 200 to 500 words you may choose any topic for your essay I would like to write about two people a man and a woman they live quiet life when they go out into the street no one asks for autographs but everyone in their profession knows and respects them they work as a team the woman is journalist the man is a photographer they met on their first job they both worked for a famous picture magazine she wrote the article and he took the photographs the magazine sent them all over the world to cover important events they won many awards and medals one day the magazine went bankrupt many other magazines and newspapers offered them positions but at this point the man and the woman decided to work independently she decided she wanted to write a book about their experiences at the magazine he wanted to work on a photographic essay on bonsai for once he didn't worry about deadlines and editors they enjoyed their work and grew professionally their books were successful when they finished their separate projects they decided to work as a team again now they are ready to go day and night on the moment's notice when there are earthquakes in Honduras they were there when there are battles in the Middle East they were there when there are local tragedies they were there too my parents are a great team បាទបងប្អូនអានតន់នេះបាទបងប្អូនអាចអានសារចុះសារឡើងបាទវានេះវាជាអត្ថបទវែងដែរបាទណាបាទពាក្យយើងក៏ច្រើនដែរបាទអញ្ចឹងកុំឲ្យខាត់ពេលបាទពួកយើងប្រែតែម្ដងទៅណាបាទទៅយើងប្រែ earn application to college មានន័យថាការដាក់ពាក្យចូលរៀនមហាវិទ្យាល័យណាបាទអញ្ចឹងចំណងជើងគេបាទ the essay គឺជាការតែងសេចក្តីឬក៏ការនិពន្ធបែបខ្លីៗបាទ
ចឹងគេប្រាប់យើងថា write an essay of 200 to 500 words អញ្ចឹងចូលនិពន្ធឬក៏ចូលសរសេរតែងសេចក្តីឬក៏ការនិពន្ធខ្លីនោះដោយប្រើពាក្យពី200ទៅ500ពាក្យបាទ you may បាទ may នេះស្មើពាក្យ can ដែរណាបាទ you may choose any topic for your essay ថាអ្នកអាចជ្រើសរើសប្រធានបទណាមួយសម្រាប់ការតែងសេចក្តីឬការនិពន្ធបែបផ្លេរបស់អ្នកបាន I would like to write about two people ខ្ញុំចង់សរសេររៀបរាប់ពីមនុស្សពីរនាក់ a man and a woman បរិសម្នាក់និងស្ត្រីម្នាក់ they live quiet lives ពួកគេរស់នៅបែបស្ងៀមស្ងាត់បាទបែបស្ងប់ស្ងាត់ស្ងៀមស្ងាត់ហ្នឹងបាទ when they go out into the street no one asks for autographs but everyone in their profession knows and respects them ពេលដែលពួកគេដើរចេញទៅថ្នល់គ្មានអ្នកណាម្នាក់ស្នើសុំការចុះហត្ថលេខាអីទេប៉ុន្តែអ្នកគ្រប់គ្នានៅក្នុងអាជីពរបស់គាត់ស្គាល់ហើយនឹងគោរពពួកគាត់ they work as a team ពួកគាត់ធ្វើការជាក្រុម the woman is journalist ស្ត្រីគឺជាអ្នកបាទមនុស្សស្រីឬក៏ស្ត្រីហ្នឹងគឺជាអ្នកកាសែត the man is a photographer ថាមនុស្សប្រុសហ្នឹងគឺជាអ្នកថតរូបបាទ they met on their first job ថាពួកគេបានជួបគ្នានៅការងារដំបូងរបស់ពួកគេឬក៏ពួកគាត់ហ្នឹងបាទ they both work for a famous picture magazine បាទ boss នេះប្រែថាទាំងពីរបាទពួកគាត់ទាំងពីរនាក់ឬក៏ពួកគេទាំងពីរនាក់បានធ្វើការឲ្យក្រុមហ៊ុនទស្សនាវដ្តីរូបភាពដល់ល្បីល្បាញមួយ she wrote the article and he took the photograph នាងបានសរសេរអត្ថបទហើយគាត់ក៏បានថតរូប The magazine sent them all over the world to cover important events ក្រុមហ៊ុនទស្សនាវដ្តីបានបញ្ជូនពួកគាត់ទៅពាសពេញពិភពលោកណាទូទាំងពិភពលោកដើម្បីសរសេរព្រឹត្តិការណ៍ព័ត៌មានសំខាន់ They won many awards and medals ពួកគាត់បានឈ្នះរង្វាន់ហើយនិងមេដាយជាច្រើន One day the magazine went bankrupt មានថ្ងៃមួយនោះក្រុមហ៊ុនទស្សនាវដ្តីក៏បានខ្សែធន Many other magazines and newspapers offered them positions មានក្រុមហ៊ុនទស្សនាវដ្តីនិងកាសែតជាច្រើនផ្សេងទៀតបានផ្ដល់តួនាទីឲ្យគាត់ឬក៏ផ្ដល់តំណែងឲ្យគាត់ But at this point the man and the woman decided to work independently ប៉ុន្តែត្រង់ចំណុចនេះបុរសហើយនិងស្ត្រីនោះក៏បានសម្រេចចិត្តធ្វើការបែបឯករាជ្យមានចំណុះអ្នកណាបាទធ្វើការបែបឯករាជ្យ She decided she wanted to write a book about the experiences at the magazine នាងបានសម្រេចចិត្តថានាងចង់សរសេរឬក៏និពន្ធសៀវភៅមួយក្បាលនិយាយអំពីបទពិសោធន៍របស់ពួកគេកាលនៅឯក្រុមហ៊ុន Magazine បាទក្រុមហ៊ុនទស្សនាវដ្តីបាទចំណែកគាត់គឺចង់ធ្វើការនិពន្ធជារូបភាពបាទធ្វើការនិពន្ធជារូបភាពទៅលើbonsai បាទទៅលើការដាំដុះបាទបែបការដាំដុះរុក្ខជាតិតឿបាទចាបាទចំណែកគាត់ចង់ធ្វើការនិពន្ធបែបជារូបភាពទៅលើការដាំដុះដំណាំបែបតឿ For once he didn't worry about deadlines and editors ដំបូងឡើយឬក៏ពីមុនបាទដំបូងឡើយឬពីមុនគាត់មិនដែលខ្វល់អំពីពេលវេលាឬក៏អ្នកនិពន្ធអីទេ They enjoyed their work and grew professionally ពួកគេរីករាយនឹងការងាររបស់ពួកគេហើយក៏បានคล้ายទៅជាវិជ្ជាជីវៈបាទคล้ายទៅជាបែបគេហៅថាបែបវិជ្ជាជីវៈណាបាទបងប្អូនយល់ពាក្យបែបវិជ្ជាជីវៈទេបាទគឺជំនាញតែម្ដងបាទបើសិនតែការងារថាវិជ្ជាជីវៈវិញគឺបាទគឺជំនាញបាទคล้ายទៅជាជំនាញតែម្ដងណាបាទសៀវភៅរបស់their books were successful បាទសៀវភៅរបស់គេគឺលក់ដាច់ខ្លាំងណាស់មានន័យថាជោគជ័យមានន័យថាលក់ដាច់ណាបាទគឺជោគជ័យខ្លាំងណាស់
when they finished their separate projects they decided to work as a team again ពេលដែលពួកគេបញ្ចប់គម្រោងការបំបែកបាទបំបែកគម្រោងការរបស់ពួកគេក៏សម្រេចចិត្តធ្វើការជាក្រុមសារឡើងវិញបាទម្ដងទៀតឬក៏សារឡើងវិញណាបាទពួកគេសម្រេចចិត្តធ្វើការជាក្រុមម្ដងទៀត now they are ready to go day and night on the moment notice ឥឡូវពួកគេត្រៀមលក្ខណៈជាស្រេចដើម្បីទៅទាំងយប់ហើយថ្ងៃឬក៏យប់ទាំងយប់ទាំងថ្ងៃឲ្យតែមានការផ្ដល់ជូនដំណឹងណា on the moment notice បាទភាសាមានការជូនដំណឹងអីមួយពួកគេនឹងត្រៀមខ្លួនជាស្រេចដើម្បីទៅបាទមិនថាយប់មិនថាថ្ងៃទេឲ្យតែមានការជូនដំណឹងជាមុនណាបាទមានការជូនដំណឹងពួកគេនឹងទៅ when there are earthquakes in Honduras បាទ Honduras បាទ they were there ពេលដែលមានរំជួយផែនដីនៅ Honduras ពួកគេក៏នៅទីនោះ when there are battles in the Middle East they are there ពេលដែលមានការ battle យើងប្រែថាបាញ់ប្រហារឬក៏នឹងឲ្យបាញ់ប្រហារគ្នាណាបាទមានសង្គ្រាមមានអីណាបាទពេលដែលមានការបាញ់ប្រហារឬក៏ប្រយុទ្ធគ្នានៅមជ្ឈិមបូព៌ាពួកគេក៏នៅទីនោះដែរ when there are local tragedies they were there too បាទពេលដែលមានសោកនាដកម្មតាមតំបន់ណាមួយពួកគេក៏នៅទីនោះផងដែរ my parents are a great team ឪពុកម្ដាយរបស់ខ្ញុំគឺជាក្រុមដ៏អស្ចារ្យមួយបាទអញ្ចឹងនៅក្នុងអត្ថបទនេះគឺគេសរសេរពីឪពុកម្ដាយរបស់គេណាបាទសេរៀបរាប់ពីឪពុកម្ដាយរបស់គេបាទគឺការសន្ទនាហ្នឹងគឺក្នុងអត្ថបទនេះគឺមានតែប៉ុណ្្នឹងឯងបាទបងប្អូនមានចម្ងល់ឬក៏មិនទាន់កន្លែងណាបាទបងប្អូនអាច comment ខាងក្រោមវីដេអូបានណាខ្ញុំបាននឹងឆ្លើយតបទៅតាមលទ្ធភាពដែលអាចធ្វើទៅបានបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ